ជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយប្រាក់ធីតាអាចហុកប្រមានរដ្ឋាភិបាលពីចំនួនដីធ្លីដែលកំពុងក្លាយជាបញ្ហាធ្ងន់ធ្ងរក្នុងសង្គមកម្ពុជាអ្នកស្ម័គ្រចិត្តជាង 1400 នាក់បានចុះឈ្មោះចូលរួមអង្កេតការណ៍ប្រឡងបាក់ឌុបជាមួយនឹងអង្គភាពប្រឆាំងអំពើពុករលួយសហរដ្ឋអាមេរិកប្រគល់រូបចម្លាក់ដែលមានអាយុជាង 1000 ឆ្នាំមកឲ្យកម្ពុជាបន្ថែមទៀតរីឯព័ត៌មានអន្តរជាតិក្រោយការដកតំណែងលោកស្រីយីងឡាក់ក្រុមបាតកោអាវលឿងត្រៀមបង្កើតរដ្ឋាភិបាលរបស់ខ្លួនសហគមន៍អន្តរជាតិកំពុងរួមគ្នាដើម្បីជួយរំដោះចំណាប់ខ្មាំងកូនសិស្សនៅនីហ្សេរីយ៉ា RFIក្នុងពេលបង្ហាញស្ថានភាពចំនួនដីធ្លីនៅកម្ពុជាក្នុងឆ្នាំ 2013 លោកធុនសារាយប្រធានអង្គការសិទ្ធិមនុស្សអាត់ហុកបានប្រមានដល់រដ្ឋាភិបាលពីចំនួនដីធ្លីដែលកំពុងក្លាយជាបញ្ហាធ្ងន់ធ្ងរក្នុងសង្គមកម្ពុជាតាមអាត់ហុកចំនួនដីធ្លីចាប់តាំងពីឆ្នាំ 2000 រហូតដល់ឆ្នាំ 2013 មានមនុស្សចំនួន 77,000 នាក់បានទទួលរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរក្នុងឆ្នាំ 2013 មានការចោទប្រកាន់មនុស្សចំនួន 109 នាក់ចាប់ខ្លួន 43 នាក់ហើយជាប់ពន្ធនាគារ 19 នាក់នៅក្នុងឆ្នាំ 2012 មានការចាប់ខ្លួនមនុស្ស 232 នាក់ប៉ុន្តែរយៈពេល3ខែដើមឆ្នាំ 2014 ចំនួនដីធ្លីបានផ្ទុះឡើងវិញដោយមានមនុស្ស 48 នាក់ត្រូវបានគេចោទប្រកាន់និងចាប់ខ្លួននិង 12 នាក់ដាក់ក្នុងពន្ធនាគារលីមេងហួរជួនព័ត៌មានពិស្ដាមានមនុស្សចំនួន 770,000 នាក់ស្មើនឹង 6% នៃចំនួនប្រជាជនកម្ពុជាសរុបត្រូវបានទទួលរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដោយសារតែការទន្ទ្រានដីធ្លីចាប់ពីឆ្នាំ 2000 ដល់ឆ្នាំ 2013 នេះបើតាមរបាយការណ៍របស់អង្គការអាត់ហុកនៅឆ្នាំ 2013 អាត់ហុកបានទទួលបណ្ដឹងលើវិវាទដីធ្លីចំនួន 135 ករណីក្នុងនោះមានមនុស្ស 109 នាក់ត្រូវបានចោទប្រកាន់ចាប់ខ្លួន 43 នាក់និងដាក់ក្នុងពន្ធនាគារ 19 នាក់ក្នុងឆ្នាំ 2012 មានការចាប់ខ្លួនមនុស្សចំនួន 232 នាក់ដោយឡែកក្នុងរយៈពេល3ខែដើមឆ្នាំ 2014 អាត់ហុកបានកត់ត្រាថាយ៉ាងហោចណាស់មានមនុស្ស 48 នាក់ត្រូវបានចោទប្រកាន់និងចាប់ខ្លួនព្រមទាំង 12 នាក់ត្រូវបានគេដាក់ក្នុងពន្ធនាគារយោងតាមរបាយការណ៍ស្ថានភាពចំនួនដីធ្លីខាងលើលោកធុនសារាយប្រធានអង្គការអាត់ហុកបានប្រមានដល់រដ្ឋាភិបាលនៅក្នុងសន្និសីទកាសែតនៅព្រឹកថ្ងៃទី 8 ឧសភាថាចំនួនដីធ្លីដ៏រ៉ាំរ៉ៃនេះគឺជាការទទួលខុសត្រូវរបស់រដ្ឋាភិបាលត្រូវតែប្រញាប់ដោះស្រាយខណៈដែលដើមឆ្នាំ 2014 ចំនួនដីធ្លីបានផ្ទុះឡើងមកវិញតាមលោកធុនសារាយបញ្ហាដីធ្លីជាកត្តាមួយដ៏សំខាន់ដែលធ្វើឲ្យប៉ះពាល់ដល់លទ្ធផលនៃការបោះឆ្នោតកាលពីខែកក្កដាឆ្នាំ 2013 ពលគឺគណៈបកប្រជាជនកម្ពុជាដែលបានដឹកនាំរដ្ឋាភិបាលច្រើនឆ្នាំមកហើយបានបាត់បង់សម្លេងឆ្នោតដោយសារតែបញ្ហាដីធ្លីលោកធុនសារាយបានស្នើដល់រដ្ឋាភិបាលឲ្យបញ្ឈប់ទាំងស្រុងនៅការផ្ដោតដីសម្បត្តិសេដ្ឋកិច្ចដល់ក្រុមហ៊ុនឯកជនសម្រាប់អភិវឌ្ឍវិស័យកសិកម្មខណៈដែលរដ្ឋាភិបាលបានសម្រេចផ្អាកជាបណ្ដោះអាសន្ននៅការផ្ដោតដីសម្បត្តិសេដ្ឋកិច្ចកាលពីឆ្នាំ 2012 ក្នុងនោះរដ្ឋាភិបាលក៏ត្រូវរៀបចំគោលនយោបាយសម្រាប់ការបណ្តេញចេញឲ្យស្របតាមស្តង់ដារអន្តរជាតិជាដើមអាត់ហុកក៏បានលើកឡើងថាក្នុងឆ្នាំ 2013 មិនមានការផ្ដោតដីសម្បត្តិសេដ្ឋកិច្ចថ្មីនោះទេខណៈដែលការផ្ដោតដីចំនួនជាង 2.6 សែនហិកតាទៅដល់ក្រុមហ៊ុនឯកជនគិតត្រឹមឆ្នាំ 2012 ក្នុងនោះរដ្ឋាភិបាលបានរឹបអូសដីសម្បត្តិសេដ្ឋកិច្ចមកវិញច្រើនជាង 330,000 ហិកតាក្នុងឆ្នាំ 2013 មានករណីចំនួនដីធ្លីចំនួន 29 ករណីទាក់ទងទៅនឹងដីសម្បត្តិសេដ្ឋកិច្ចដែលរដ្ឋាភិបាលប្រគល់ឲ្យក្រុមហ៊ុនឯកជនភាគច្រើនកើតឡើងនៅតំបន់ភាគឦសានរីឯដីសម្បត្តិសង្គមគិច្ចវិញត្រូវបានអាត់ហុកបង្ហាញថានៅឆ្នាំ 2013 មានចំនួន 485 កន្លែងមានផ្ទៃដីសរុបជាង 620,000 ហិកតានៅឆ្នាំ 2012 ដីសម្បត្តិសង្គមគិច្ចមាន 38 កន្លែងគ្របដណ្ដប់លើផ្ទៃដីសរុបជាង 100,000 ហិកតាលោកផៃស៊ីផានអ្នកនាំពាក្យរដ្ឋាភិបាលបានចាត់ទុករបាយការណ៍របស់អាត់ហុកថាជាការឆ្លុះបញ្ចាំងពីស្ថានភាពដីធ្លីកាលពីអតីតកាលក៏ប៉ុន្តែសប្តាហ៍ថ្ងៃលោកផៃស៊ីផានអះអាងថារដ្ឋាភិបាលកំពុងដោះស្រាយបញ្ហាដីធ្លីដោយសម្របសម្រួលឲ្យអាជ្ញាធរដែនដីទទួលបណ្ដឹងដោះស្រាយនៅនឹងកន្លែងមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា CCHR បានស្នើឲ្យអាជ្ញាធរចាត់វិធានការចំពោះអំពើហិង្សានិងការធ្វើទុកបុកម្នេញទៅលើក្រុមគ្រួសារលោកលីស្រីខេងនិងគ្រួសារពីរទៀតដែលកំពុងមានទំនាស់ដីធ្លីជាមួយនឹងក្រុមហ៊ុនខុនសៀដើម្បីធានាសន្តិសុខនិងសុវត្ថិភាពមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានចេញលិខិតនេះស្នើដល់លោកសខេងឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃកាលពីថ្ងៃទី 6 ឧសភាបន្ទាប់ពីក្រុមគ្រួសារជនរងគ្រោះបានមកសុំអន្តរាគមន៍នៅក្នុងលិខិតដដែលនេះបញ្ជាក់ថាកន្លងមក
ជនរងគ្រោះផ្ទាល់ធ្លាប់បានដាក់ពាក្យបណ្ដឹងជាច្រើនដងនិងសូមអន្តរាគមន៍ពីអាជ្ញាធរមានសមត្ថកិច្ចថ្នាក់មូលដ្ឋានប៉ុន្តែពុំដែលមានដំណោះស្រាយនិងអន្តរាគមន៍ដើម្បីការពារសុវត្ថិភាពដល់ជនរងគ្រោះនោះឡើយថ្លែងនៅក្នុងសន្និសីទសារព័ត៌មាននៅព្រឹកថ្ងៃប្រហ័ននេះលោករងឈុនប្រធានសហភាពសហជីពកម្ពុជាបានបញ្ជាក់ថាលោកនឹងរៀបចំយុទ្ធនាការថ្មីដើម្បីទាមទារឲ្យតុលាការដោះលែងអ្នកទោសទាំង21នាក់ដែលរួមមានទាំងលោកវ៉ាន់ពៅប្រធានសមាគមសេដ្ឋកិច្ចក្រៅប្រព័ន្ធផងនោះយុទ្ធនាការថ្មីនោះគឺលោកក្រុងនឹងយកមនុស្ស21នាក់ទៅគោះទ្វារតុលាការជាបន្តបន្ទាប់ដើម្បីឲ្យតុលាការដោះលែងអ្នកទោសដែលកំពុងតែជាប់ឃុំសូមបញ្ជាក់ថាសន្និសីទសារព័ត៌មាននៅព្រឹកមិញនេះត្រូវបានធ្វើឡើងបន្ទាប់ពីលោករងឈុនត្រឡប់មកពីសហរដ្ឋអាមេរិកនិងប្រទេសកាណាដាវិញកាលពីម្សិលមិញលោកបានទៅទីនោះដើម្បីស្វែងរកការអន្តរាគមន៍ឲ្យមានការដោះលែងអ្នកទោសជាប់ឃុំទាំង21នាក់ឲ្យមានការដំឡើងប្រាក់ខែជូនកម្មករនិងទាមទារឲ្យមានសេរីភាពក្នុងការបញ្ចេញមតិឡើងវិញគិតមកដល់ពេលនេះមានអ្នកស្ម័គ្រចិត្តដែលរួមទាំងសង្គមស៊ីវិលនិងបុគ្គលឯកជនចំនួនប្រមាណជាង1400នាក់ហើយដែលបានចុះឈ្មោះចូលរួមធ្វើជាអ្នកអង្កេតការណ៍ក្នុងដំណើរការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2014ជាមួយនឹងអង្គភាពប្រឆាំងអំពើពុករលួយនេះបើតាមការបញ្ជាក់ឲ្យដឹងរបស់លោកស្រីម៉ាសូយិនដាប្រធាននាយកដ្ឋានអប់រំបង្ការនិងទប់ស្កាត់នៃអង្គភាពប្រឆាំងអំពើពុករលួយលំអិតព័ត៌មានដោយវ៉ាន់សុគន្ធាថ្លែងប្រាប់វិទ្យុប្រាំងអន្តរជាតិ AFE នៅថ្ងៃប្រហ័សទី8ឧសភានេះលោកស្រីម៉ាសូយិនដាបានឲ្យដឹងថាគិតមកដល់ពេលនេះអង្គភាពប្រឆាំងអំពើពុករលួយបានទទួលចុះឈ្មោះអ្នកស្ម័គ្រចិត្តប្រមាណជាង1400នាក់ហើយដើម្បីចូលរួមសង្កេតការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិក្នុងឆ្នាំនេះក្នុងនោះមានសង្គមស៊ីវិលចូលរួមប្រមាណ5ឬ6ផងដែរប្រធាននាយកដ្ឋានអប់រំបង្ការនិងទប់ស្កាត់នៃអង្គភាពប្រឆាំងអំពើពុករលួយរូបនេះបានបញ្ជាក់បន្ថែមថាចំពោះបុគ្គលឯកជនដែលបានមកចុះឈ្មោះសង្កេតការនេះភាគច្រើនជានិស្សិតចំណែកសង្គមស៊ីវិលវិញលោកស្រីមិនបានចាំឈ្មោះនោះទេការចុះឈ្មោះធ្វើជាអ្នកសង្កេតការណ៍ជាដៃគូជាមួយអង្គភាពប្រឆាំងអំពើពុករលួយដើម្បីសង្កេតមើលដំណើរការប្រឡងនេះបានធ្វើឡើងកាលពីថ្ងៃទី30មីនានិងជប់ទទួលចុះឈ្មោះនៅថ្ងៃទី1កក្កដាឆ្នាំ2014នេះបើតាមការបញ្ជាក់ពីលោកស្រីម៉ាសូយិនដាដដែលគួររំលឹកថាក្រោយពីឡើងធ្វើជារដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាលោកហងជួនណារុនបានធ្វើកំណែទម្រង់ស៊ីជម្រៅនៅក្នុងវិស័យអប់រំជាពិសេសដំណើរការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិដែលទទួលរងការរិះគន់ពីសំណាក់មហាជននិងសង្គមស៊ីវិលថាមិនមានភាពប្រក្រតីនិងពោរពេញទៅដោយអំពើពុករលួយយ៉ាងធ្ងន់ធ្ងរនាពេលកន្លងមកក្នុងទិសដៅលាងសម្អាតភាពមិនប្រក្រតីនិងបំបត្តិអំពើពុករលួយទាំងនោះក្រសួងអប់រំយុវជននិងកីឡាបានសហការគ្នាជាមួយអង្គភាពប្រឆាំងអំពើពុករលួយក្នុងកិច្ចសហការនេះអង្គភាពប្រឆាំងអំពើពុករលួយកាលពីថ្ងៃទី30មីនាកន្លងទៅបានជូនដំណឹងនិងអញ្ជើញសង្គមស៊ីវិលឲ្យចូលរួមសង្កេតការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនាពេលខាងមុខដើម្បីឲ្យការប្រឡងនេះធ្វើឡើងដោយស្មារតីយុត្តិធម៌គុណភាពតម្លាភាពនិងបង្កើតជាទម្លាប់ថ្មីល្អនាពេលខាងមុខទៀតសូមជម្រាបជូនថាការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឬបាក់ឌុបឆ្នាំសិក្សា2013-2014នេះនឹងធ្វើឡើងនៅថ្ងៃទី4និងទី5ខែសីហាខាងមុខចំណាត់ការនិងការរឹតបន្តឹងរបស់ក្រសួងអប់រំយុវជននិងកីឡាសហការជាមួយអង្គភាពប្រឆាំងអំពើពុករលួយចំពោះដំណើរការប្រឡងនៃឆ្នាំនេះគឺជារឿងមួយប៉ុន្តែអ្វីដែលមហាជនចង់ឃើញនោះគឺការប្រឡងប្រកបដោយគុណភាពស្មារតីនិងគ្មានអំពើពុករលួយជាមួយគ្នានេះដែរក្រសួងអប់រំបានព្រមានប្រើធរក្តៅដល់មន្ត្រីគ្រូបង្រៀនពេលប្រឡងបាក់ឌុបនាពេលខាងមុខនៅក្នុងសេចក្តីប្រកាសស្តីពីវិន័យសម្រាប់ការប្រឡងទុតិយភូមិខាងមុខនេះលោករដ្ឋមន្ត្រីក្រសួងអប់រំហងជួនណារុនបានបញ្ជាក់ថារាល់ការស៊ីសំណូកសោកប៉ាន់និងសកម្មភាពអសកម្មនានាដែលប្រព្រឹត្តទៅដោយគ្រូបង្រៀននឹងអាចបណ្តេញចេញពីមុខតំណែងមន្ត្រីរាជការឲ្យចូលនិវត្តន៍មុនអាណត្តិឬលុបឈ្មោះមិនឲ្យឡើងឋានៈជាដើមសូមបញ្ជាក់ថាកន្លងមកប្រព័ន្ធអប់រំនៅកម្ពុជាត្រូវបានគេតិទៀនថាគ្មានប្រសិទ្ធភាពនិងជាកន្លែងប្រព្រឹត្តអំពើពុករលួយរូបចម្លាក់ទូយុទ្ធដែលកម្ពុជាបានបាត់កាលពីឆ្នាំ1972ត្រូវបានសហរដ្ឋអាមេរិកធ្វើពិធីប្រគល់មកឲ្យកម្ពុជាវិញកាលពីថ្ងៃទី7ឧសភាម្សិលមិញនេះនៅក្នុងពិធីមួយដែលបានធ្វើឡើងនៅឯបូរីញូវយ៉កសហរដ្ឋអាមេរិកដោយមានការចូលរួមពីតំណាងភាគីរដ្ឋាភិបាលកម្ពុជាសហរដ្ឋអាមេរិកនិងភាគីពាក់ព័ន្ធជាច្រើនទៀតគិតទាំងរូបចម្លាក់អង្គនេះសហរដ្ឋអាមេរិកបានប្រគល់រូបចម្លាក់ចំនួន3អង្គហើយមកឲ្យកម្ពុជាវិញក្រោមកិច្ចសហប្រតិបត្តិការការពារសម្បត្តិវប្បធម៌នៃប្រទេសទាំងពីរវ៉ាសំណប់ជូនព័ត៌មាន
លោកឧបនាយករដ្ឋមន្ត្រីសុកអានរដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីបានធ្វើដំណើរជាពិសេសទៅកាន់សហរដ្ឋអាមេរិកកាលពីល្ងាចថ្ងៃច័ន្ទដើម្បីទទួលយករូបចម្លាក់នេះដោយផ្ទាល់នៅក្រោមក្រសែភ្នែករបស់មន្ត្រីសហរដ្ឋអាមេរិកលោកព្រីតបារ៉ារ៉ារដ្ឋអាជ្ញាប្រចាំតំបន់ភាគខាងត្បូងទីក្រុងញូវយ៉កសហរដ្ឋអាមេរិកតំណាងក្រសួងសន្តិសុខជាតិអាមេរិកអង្គការ UNESCO និងតំណាងសាលាបារាំងចុងបូព៌ាផងដែរនេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ទីស្តីការគណៈរដ្ឋមន្ត្រីដែលចេញផ្សាយកាលពីថ្ងៃទី7 ឧសភាសេចក្តីប្រកាសបានឲ្យដឹងថាគំនិតដូចផ្ដើមនេះគឺបានកើតចេញពីកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងសហរដ្ឋអាមេរិកក្រោយពីមានកិច្ចពិភាក្សារវាងលោកច័ន្ទតានីរដ្ឋលេខាធិការទីស្តីការគណៈរដ្ឋមន្ត្រីនិងលោក Jes Daigle ភារៈធារីស្តីទីស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាផ្ដើមចេញពីកិច្ចសហប្រតិបត្តិការនេះក្នុងនាមរដ្ឋាភិបាលកម្ពុជារដ្ឋអាជ្ញាសហរដ្ឋអាមេរិកកាលពីខែមេសាឆ្នាំ2012បានសម្រេចដាក់ពាក្យបណ្ដឹងរដ្ឋបវេនីទៅកាន់តុលាការសហព័ន្ធដើម្បីទាមទារឲ្យមានការរឹបអូសរូបចម្លាក់នេះមកឲ្យកម្ពុជាវិញបណ្ដឹងដែលបានធ្វើឡើងក្រោយពេលក្រុមហ៊ុនលក់វត្ថុបុរាណ Sotheby's បានដាក់ឲ្យដេញថ្លៃនៅរូបចម្លាក់ទូរយុទ្ធនេះនៅខែមីនាឆ្នាំ2011នៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកឈ្មោះសប្តាហ៍អាស៊ីប៉ុន្តែក្រុមអ្នកស្រាវជ្រាវនៃសាលាបារាំងចុងបូព៌ាបានរកឃើញថាវត្ថុបុរាណនេះជារបស់កម្ពុជាដូច្នេះការដាក់ដេញថ្លៃដែលកំណត់ធ្វើនៅថ្ងៃទី24ខែមីនាឆ្នាំ2011ត្រូវបានបញ្ឈប់ទៅវិញនៅពេលដែលរាជរដ្ឋាភិបាលកម្ពុជាបានសរសេរលិខិតមួយទៅកាន់ក្រុមហ៊ុន Sotheby's ដោយស្នើសុំឲ្យក្រុមហ៊ុននេះប្រគល់រូបចម្លាក់ទូរយុទ្ធមកឲ្យកម្ពុជាវិញដំណើរការនីតិវិធីនៅតុលាការបានធ្វើឡើងជាបន្តបន្ទាប់និងបានបញ្ចប់នៅខែធ្នូឆ្នាំ2013នៅពេលដែលក្រុមហ៊ុនលក់វត្ថុបុរាណ Sotheby's បានសម្រេចប្រគល់រូបចម្លាក់ទូរយុទ្ធនេះមកឲ្យកម្ពុជាវិញសូមបញ្ជាក់ថារូបចម្លាក់ទូរយុទ្ធដែលមានអាយុកាលជាង 1000 ឆ្នាំត្រូវបានលួចចេញពីប្រទេសកម្ពុជាក្នុងឆ្នាំ1972ពីប្រាសាទចិននៃរមណីយដ្ឋានកោះកេរដែលជាទីតាំងបុរាណវិទ្យាដ៏ឆ្ងាយដាច់ស្រយាលមួយស្ថិតនៅភាគខាងជើងនៃប្រទេសក្នុងអំឡុងសង្គ្រាមស៊ីវិលរយៈពេល2ទសវត្សរ៍នៅកម្ពុជាបើគិតទាំងរូបចម្លាក់នេះទៀតអាមេរិកបានប្រគល់រូបចម្លាក់ចំនួន3ហើយមកឲ្យប្រទេសកម្ពុជាវិញគូបញ្ជាក់ថាលោកឧបនាយករដ្ឋមន្ត្រីសុកអាននឹងធ្វើដំណើរមកកាន់ប្រទេសកម្ពុជាវិញនៅព្រឹកថ្ងៃអាទិត្យសប្តាហ៍នេះជាមួយនឹងរូបចម្លាក់ទូរយុទ្ធដែលមានអាយុជាង 1000 ឆ្នាំនេះរដ្ឋមន្ត្រីក្រសួងទេសចរលោកថងខុនបានបញ្ជាក់ថាចំនួនភ្ញៀវទេសចរវៀតណាមឈរនៅលំដាប់ទី1ក្នុងរយៈពេល3ខែដំបូងនៅដើមឆ្នាំ2014នេះដោយមានចំនួនជាង 180,000 នាក់កើនឡើងចំនួន 4.2% លោកបានអះអាងដូចនេះនៅក្នុងឱកាសបើកសិក្ខាសាលាស្ដីពីការជំរុញវិស័យពាណិជ្ជកម្មនិងវិនិយោគរវាងកម្ពុជានិងវៀតណាមនៅមជ្ឈមណ្ឌលតាំងពិព័រណ៍កោះពេជ្រនៅព្រឹកថ្ងៃទី8 ឧសភានេះលោកថងខុនបានបន្ថែមថាវិស័យទេសចរនៅកម្ពុជាបានកំពុងតែទាក់ទាញអ្នកវិនិយោគជាតិនិងអន្តរជាតិជាច្រើនឲ្យមកវិនិយោគនៅតំបន់គោលដៅទេសចរសំខាន់ៗរបស់កម្ពុជាជាក់ស្ដែងនៅក្នុងឆ្នាំ2013កម្ពុជាទទួលបានគម្រោងវិនិយោគក្នុងវិស័យទេសចរសរុបចំនួន $3,500 លានយើងផ្ដើមព័ត៌មានអន្តរជាតិដោយនិយាយអំពីវិបត្តិនយោបាយនៅក្នុងប្រទេសថៃនៅថ្ងៃប្រហ័សទី8 ឧសភានេះក្រុមបាតកោអាវលឿងប្រឆាំងរដ្ឋាភិបាលបានប្រកាសឲ្យដឹងថាពួកគេបានត្រៀមខ្លួនដើម្បីបង្កើតរដ្ឋាភិបាលថ្មីមួយដាច់ដោយឡែករបស់ខ្លួនការប្រកាសរបស់ក្រុមអាវលឿងនៅពេលនេះត្រូវបានធ្វើឡើងបន្ទាប់ពីតុលាការធម្មនុញ្ញបានដកលោកស្រីយីងឡាក់ចេញពីតំណែងនាយករដ្ឋមន្ត្រីចាំផ្ទះពួកបាតកោអាវលឿងបានយល់ឃើញថារដ្ឋាភិបាលចាំផ្ទះដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីនីវ៉ាត់ទំរងពុនសុងបៃសានមិនមែនជារដ្ឋាភិបាលស្របច្បាប់ទេគុជគុណធីរ៉ាជូនព័ត៌មានលម្អិតគេត្រូវរងចាំនៅថ្ងៃសុក្រទី9 ឧសភាស្អែកទើបដឹងថាតើរដ្ឋាភិបាលដែលត្រៀមនឹងបង្កើតឡើងដោយក្រុមបាតកោអាវលឿងនោះនឹងមានរចនាសម្ព័ន្ធយ៉ាងដូចម្តេចតែអ្វីដែលគេអាចនិយាយបាននៅពេលនេះគឺថានេះពិតជាសេណារីយ៉ូថ្មីស្រឡាងលើកទី1ដែលគេមិនធ្លាប់បានឮនិងក៏មិនធ្លាប់បានឃើញដែរនៅក្នុងប្រទេសថៃកន្លងមកក្រុមបាតកោអាវលឿងធ្លាប់បានប្រកាសឲ្យដឹងពីបំណងរបស់ខ្លួនក្នុងការបង្កើតឲ្យមានក្រុមប្រឹក្សាប្រជាជនមួយដោយគ្មានការបោះឆ្នោតសម្រាប់ដឹកនាំប្រទេសថៃតែបំណងនេះត្រូវបានទទួលការប្រឆាំងយ៉ាងដាច់អហង្ការពីសំណាក់គណៈបកភឿថៃដោយគេយល់ថាវាផ្ទុយទាំងស្រុងនឹងច្បាប់រដ្ឋធម្មនុញ្ញក្រុមអ្នកវិភាគវិបត្តិនយោបាយថៃបានយល់ឃើញជាទូទៅថាសេណារីយ៉ូរបស់ក្រុមអាវលឿងដែលត្រៀមបង្កើតរដ្ឋាភិបាលថ្មីដាច់ដោយឡែករបស់ខ្លួនគឺជាសេណារីយ៉ូមួយដែលមិនគួរនឹងធ្វើព្រោះវានឹងបង្កើតឲ្យមានគ្រោះហានិភ័យកាន់តែធ្ងន់ធ្ងរបន្ថែមទៀតចំពោះប្រទេសជាតិអ្វីដែលក្រុមអ្នកវិភាគកំពុងបារម្ភខ្លាំងនៅថ្ងៃខាងមុខនោះគឺការប្រឈមមុខដាក់គ្នាយ៉ាងខ្លាំងដោយដែលគេធ្លាប់បានឃើញកន្លងមករវាងក្រុមបាតកោអាវលឿងនិងក្រុមបាតកោអាវក្រហម
សូមរំលឹកជូនថានៅថ្ងៃពុធទី7ឧសភាតុលាការធម្មនុញ្ញបានដកលោកស្រីយីងឡាក់ចេញពីតំណែងនាយករដ្ឋមន្ត្រីចាំផ្ទះដោយមិនបានរំលាយរដ្ឋាភិបាលចោលទេភ្លាមគណៈបកភឿថៃក៏បានដាក់លោកនីរ៉ាត់ទំរុងប៊ុនសុងបៃសានឲ្យជំនួសកន្លែងលោកស្រីយីងឡាក់តែក្រុមបាតកោអាវលឿងនៅមិនសុខចិត្តដោយពួកគេចង់ទម្លាក់រដ្ឋាភិបាលរបស់ពួកអាវក្រហមឲ្យដល់បាតតែម្ដងពិសេសតាមបោះសម្អាតក្រុមបកពួករបស់លោកអតីតនាយករដ្ឋមន្ត្រីថាក់ស៊ីនឲ្យផុតពូជព្រោះថាលោកនាយករដ្ឋមន្ត្រីចាំផ្ទះថ្មីក៏ជាមនុស្សចំណិតម្នាក់របស់លោកថាក់ស៊ីនដែរសេចក្តីសង្ឃឹមរបស់ក្រុមបាតកោអាវលឿងគឺការបន្តប្រើប្រព័ន្ធតុលាការដែលកាន់ជើងខាងខ្លួនដើម្បីជំរះបញ្ជីជាមួយបកពួកលោកថាក់ស៊ីនបន្ទាប់ពីតុលាការធម្មនុញ្ញក្រុមអាវលឿងក៏កំពុងរងចាំសេចក្តីសម្រេចចិត្តរបស់គណៈកម្មការប្រឆាំងអំពើពុករលួយនាពេលខាងមុខទាក់ទងនឹងកម្មវិធីជំនួយទិញស្រូវពីប្រជាកសិករប្រសិនបើគណៈកម្មការរកឃើញពីកំហុសឆ្គងរបស់រដ្ឋាភិបាលមែននោះអាចមានជាប់ពាក់ព័ន្ធនឹងរដ្ឋមន្ត្រីជាច្រើនរូបដែលនឹងអាចបិទសិទ្ធិមិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំរួមទាំងលោកស្រីយីងឡាក់និងលោកនីវ៉ាត់ទំរុងប៊ុនសុងបៃសានដែលទើបបានតែងតាំងជានាយករដ្ឋមន្ត្រីចាំផ្ទះថ្មីថ្មោងទៀតផងប្រទេសចិនបានឃាត់ខ្លួនអតីតអ្នកកាសែតដ៏ល្បីល្បាញម្នាក់ដែលបានបង្ហាញរបាយការណ៍សម្ងាត់របស់រដ្ឋនេះបើយោងតាមមន្ត្រីប៉ូលីសនិយាយនៅថ្ងៃប្រហ័ននេះអ្នកស្រីហ្គាវយូដែលមានអាយុ70ឆ្នាំគឺជាអតីតនិពន្ធនាយករងនៃទស្សនាវដ្តីសេដ្ឋកិច្ចប្រចាំសប្តាហ៍ឬ Economic Weekly របស់ចិននៅក្នុងឆ្នាំ1993លោកស្រីធ្លាប់ត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារចំនួន6ឆ្នាំរួចម្ដងទៅហើយពីករណីស្រដៀងគ្នានេះដែរនៅក្នុងប្រទេសនីហ្សេរីយ៉ាអស់រយៈពេលជាច្រើនសប្តាហ៍កន្លងមកហើយដែលចំណាប់ខ្មាំងសិស្សសាលាស្រីទាំងជាង200នាក់កំពុងបន្តស្ថិតនៅក្នុងកណ្ដាប់ដៃរបស់ពួកអ៊ីស្លាមនិយមជ្រុលបូកូហារ៉ាំពួកនេះបានគំរាមលក់ព្រមទាំងចាប់បង្ខំឲ្យចំណាប់ខ្មាំងទាំងអស់រៀបការទៀតផងគឺនៅក្នុងស្ថានភាពដ៏បន្ទាន់នេះហើយដែលសហគមន៍អន្តរជាតិបានកំពុងនឹងរួមសហការគ្នាជាមួយនឹងរដ្ឋាភិបាលប្រទេសនីហ្សេរីយ៉ាដើម្បីដោះលែងសិស្សសាលាទាំងនោះសូមស្ដាប់គួយគុនទេរ៉ាជាថ្មីម្ដងទៀតកម្មវិធីសំខាន់ដំបូងគឺស្វែងរកឲ្យឃើញនៅទីតាំងដែលពួកឧទាមបូកូហារ៉ាមកំពុងលាក់ទុកចំណាប់ខ្មាំងសិស្សសាលាស្រីៗដែលមានអាយុពី15ទៅ18ឆ្នាំទាំងជាង200នាក់ពេលវេលាកាន់តែខិតទៅមុខក្តីព្រួយបារម្ភក៏មានកាន់តែខ្លាំងឡើងពិសេសបន្ទាប់ពីចលនាឧទាមនេះបានប្រកាសឲ្យដឹងនាពេលថ្មីកន្លងទៅថាពួកគេនឹងយកសិស្សសាលាស្រីៗទាំងនោះទៅលក់ព្រមទាំងចាប់បង្ខំឲ្យរៀបការទៀតផងគឺជាស្ថានភាពមួយដែលមិនអាចធ្វើឲ្យសហគមន៍អន្តរជាតិបន្តឈរអោបដៃមើលបានទៀតទេតាំងតែពីដើមសប្តាហ៍នេះមកសហគមន៍អន្តរជាតិមានអង្គការសហប្រជាជាតិអង់គ្លេសបារាំងចិននិងសហរដ្ឋអាមេរិកបានស្នើជំនួយរបស់ខ្លួនចំពោះរដ្ឋាភិបាលប្រទេសនីហ្សេរីយ៉ាក្នុងការប្រឆាំងនឹងចលនាបូកូហារ៉ាមពិសេសរំដោះចំណាប់ខ្មាំងសិស្សសាលាស្រីៗទាំងជាង200នាក់នោះអ្វីដែលក្រមប្រទេសផ្ដល់ជំនួយត្រូវព្យាយាមជៀសវាងនោះគឺការស្នើជំនួយនិងប្រតិបត្តិការដូចគ្នាតែជាលក្ខណៈទូទៅជំនួយរបស់សហគមន៍អន្តរជាតិបានផ្ដោតសំខាន់លើការស៊ើបរកព័ត៌មានជុំវិញទីតាំងដែលពួកបូកូហារ៉ាមកំពុងលាក់ចំណាប់ខ្មាំងសម្រាប់សហរដ្ឋអាមេរិកទីក្រុង Washington បានបញ្ជូនកម្លាំងទាហានរបស់ខ្លួនទៅកាន់ប្រទេសនីហ្សេរីយ៉ាដោយផ្ទាល់ដើម្បីស្វែងរកទីតាំងនិងបើកប្រតិបត្តិការចូលរួមដោះលែងចំណាប់ខ្មាំងតែម្ដងលោកប្រធានាធិបតីអាមេរិកអូបាម៉ាបានទម្លាយឲ្យដឹងថាការចាប់សិស្សសាលាស្រីៗធ្វើជាចំណាប់ខ្មាំងពេលនេះនឹងមិនអាចធ្វើឲ្យពិភពលោកឈរនៅស្ងៀមបានទេសម្រាប់ជំនួយរបស់ប្រទេសបារាំងនិងចិនវិញគេនៅមិនទាន់អាចដឹងលម្អិតបានទេតែលោកប្រធានាធិបតីបារាំងហ្វ្រង់ស៊ុសហូឡុងបានប្រកាសឲ្យដឹងពីការបញ្ជូនក្រុមជំនួយមួយក្រុមទៅកាន់ប្រទេសនីហ្សេរីយ៉ានាពេលឆាប់ខាងមុខនៅឯអង្គការសហប្រជាជាតិឯណោះ UN បានបង្ហាញចេញនៅផែនការសម្រាប់ការពារសន្តិសុខនិងសុវត្ថិភាពនៅតាមសាលារៀនព្រមទាំងការពារជនស៊ីវិលនៅក្នុងប្រទេសនីហ្សេរីយ៉ានៅថ្ងៃប្រហ័ននេះសកម្មជនផ្ដាច់ទឹកដីនិយមក្រុងដូណេតខាងកើតអ៊ុយក្រែនបានជួបជុំគ្នានឹងសម្រេចថានឹងមិនលើកពេលបោះឆ្នោតប្រជាមតិដែលត្រូវធ្វើនៅថ្ងៃអាទិត្យទី11ឧសភាចុងសប្តាហ៍នេះទេបើទោះបីជាប្រធានាធិបតីរុស្ស៊ីបានអំពាវនាវឲ្យពួកគេលើកពេលក៏ដោយនៅថ្ងៃពុធម្សិលមិញលោកពូទីនបានអំពាវនាវឲ្យក្រុមផ្ដាច់ទឹកដីនិយមលើកពេលបោះឆ្នោតប្រជាមតិនេះទៅពេលក្រោយហើយមុននេះបន្តិចអាជ្ញាធរក្រុងគៀវបានបដិសេធមិនព្រមចរចាជាមួយនឹងក្រុមផ្ដាច់ទឹកដីនិយមនោះទេសូមលោកអ្នកនាងរងចាំស្ដាប់ព័ត៌មាននេះដោយលម្អិតនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់យើងដែលនឹងមានបទអន្តរាគមន៍ដោយព្រំសឿនសូលីណាវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប
92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងនឹងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយវ៉ាសំណប់នៅថ្ងៃនេះសំណប់បានជួបសម្ភាសជាមួយលោកធុនសារាយប្រធានអង្គការសិទ្ធិមនុស្សអាត់ហុកលោកបានបញ្ជាក់ថារបាយការណ៍អាត់ហុកគឺជាការក្រើនរំលឹកជាថ្មីដល់រដ្ឋាភិបាលកម្ពុជាក្រោយមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលរៀបចំជូនដោយព្រំសឿនសាលីណាដែលនឹងលើកឡើងអំពីក្រុមផ្ដាច់ទឹកដីនិយមអ៊ុយក្រែនមិនព្រមលើកពេលបោះឆ្នោតប្រជាមតិ11ឧសភាតាមការសុំរបស់លោកពូទីនបន្ទាប់មកទៀតលោកអ្នកនឹងបានស្ដាប់នីតិបទយោការរបស់អែមមាសដែលនិយាយអំពីមិនលឺមន្ត្រីល្បីៗនៃបកប្រឆាំងគាំទ្របុព្វហេតុមនុស្សធម៌របស់កាកបាទក្រហមកម្ពុជានិងនៅចុងបញ្ចប់នៃកម្មវិធីរបស់យើងគឺជានីតិខ្ញុំនិយាយពីភាសារៀបចំជូនដោយឆៃរ៉ុកភេងដែលនឹងនិយាយអំពីប្រវត្តិនៃចំណងមិត្តភាពរវាងកម្ពុជានិងបារាំងភ្ញៀវប្រចាំថ្ងៃភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅថ្ងៃនេះគឺលោកធុនសារាយប្រធានអង្គការសិទ្ធិមនុស្សអាត់ហុកនៅថ្ងៃប្រហ័ននេះអង្គការអាត់ហុកបានចេញរបាយការណ៍មួយដោយបានព្រមានដល់រដ្ឋាភិបាលពីចំនួនដីធ្លីដែលកំពុងក្លាយជាបញ្ហាធ្ងន់ធ្ងរនៅក្នុងសង្គមកម្ពុជាប៉ុន្តែមន្ត្រីរដ្ឋាភិបាលបានទាត់ចោលនិងចាត់ទុកថាជារបាយការណ៍ចាស់យ៉ាងណាក៏ដោយលោកធុនសារាយបានបញ្ជាក់ថាការចេញរបាយការណ៍របស់អាត់ហុកនេះគឺជាការក្រើនរំលឹកជាថ្មីដល់រដ្ឋាភិបាលកម្ពុជាហើយថារដ្ឋាភិបាលគួរតែទទួលយករបាយការណ៍នេះពិចារណាជាជាងទាត់ចោលនិងចាត់ទុកថារបាយការណ៍របស់អង្គការសង្គមស៊ីវិលជារបាយការណ៍ប្រឆាំងសូមស្ដាប់បទសម្ភាសន៍របស់វ៉ាសំណប់ជាមួយលោកធុនសារាយប្រធានអង្គការសិទ្ធិមនុស្សអាត់ហុកដូចតទៅខ្ញុំសូមជម្រាបសួរលោកធុនសារាយបាទជំរាបសួរលោកបាទលោកធុនសារាយនៅថ្ងៃនេះអង្គការអាត់ហុកបានបញ្ចេញរបាយការណ៍ពីបញ្ហាចំនួនដីធ្លីមួយបើតាមរបាយការណ៍របស់អាត់ហុកគឺមានមនុស្សចំនួន 77,000 នាក់ស្មើនឹង 6% នៃចំនួនប្រជាជនកម្ពុជាសរុបត្រូវបានទទួលរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដោយសារតែការទន្ទ្រានយកដីធ្លីតាំងពីឆ្នាំ 2000 ដល់ឆ្នាំ 2013 ជាអ្វីដែលអាត់ហុកបានចាត់ទុកថាចំនួនដីធ្លីកំពុងតែក្លាយជាបញ្ហាធ្ងន់ធ្ងរនៅក្នុងសង្គមកម្ពុជាតើមានមូលហេតុអ្វីខ្លះដែលនាំឲ្យចំនួនដីធ្លីនៅក្នុងប្រទេសកម្ពុជាមិនធូរស្រាលបែរជាធ្ងន់ធ្ងរទៅវិញនោះបាទយើងឃើញមានបញ្ហាកាប់ព្រៃឈើដែលនៅមានខ្លាំងនៅឡើយដែលធ្វើឲ្យប៉ះពាល់ដល់ព្រៃរបស់សហគមន៍បញ្ហាចំនួនដីធ្លីដែលនៅរ៉ាំរ៉ៃយូរឆ្នាំមកហើយបានត្រូវដោះស្រាយនៅឡើយបញ្ហារបស់ជនជាតិដើមភាគតិចដែលត្រូវការពារដីជាសមរភាពរបស់ខ្លួននៅមានមិនទាន់បានជំនាញអាហារមានការបោះចោលនៅឡើយចំពោះបញ្ហានេះយើងឃើញមានរំចាយនៅក្នុងការចុះបញ្ជីនេះហើយនឹងការបញ្ចេញចេញយើងនៅមានការផ្ដោតអារម្មណ៍អំពីបញ្ហាដែលមានសហគមន៍ជាច្រើនទៀតដែលនៅត្រូវប្រឈមនឹងការដឹកដេញចេញនៅក្នុងការដែលមានទម្រង់អភិវឌ្ឍន៍នៅក្នុងទីក្រុងបន្ទាប់នេះជាចំណុចសំខាន់ហើយបញ្ហាដែលយើងឃើញថាយន្តការនៃការដោះស្រាយចំនួនក៏ដូចជាតុលាការនៅតែជាបញ្ហាប្រឈមមួយសម្រាប់អ្នកដែលបាត់បង់ដីធ្លីហើយហ៊ានទាមទារតវ៉ាសិទ្ធិដីធ្លីរបស់ខ្លួនទៅប្រឈមនឹងការចាប់ដាក់ពន្ធនាគារចាប់ប្រកាន់ដោយតុលាការនៅច្រើននៅឡើយនេះហើយជាបញ្ហាសំខាន់ដែលយើងខ្ញុំបានលើកឡើងនៅក្នុងរបាយការណ៍នេះបាទប៉ុន្តែលោកធុនស្រាយបើតាមមន្ត្រីរដ្ឋាភិបាលកម្ពុជាវិញបានបញ្ជាក់ថាបញ្ហាចំនួនដីធ្លីនេះកំពុងត្រូវបានដោះស្រាយដោយអាជ្ញាធរនៅតាមគ្រប់លំដាប់ថ្នាក់ហើយមន្ត្រីរដ្ឋាភិបាលក៏បានចាត់ទុករបាយការណ៍របស់អាត់ហុកនេះដែលថាជារបាយការណ៍ចាស់តើលោកយល់យ៉ាងណាដែរបាទខ្ញុំឃើញថានៅក្នុងចំនួននៅឆ្នាំ 2013 នៅតែមាននៅឡើយហើយឆ្នាំ 2014 នេះនៅតាមទៅនេះ3ខែទៅនេះទី1នៅឆ្នាំនេះក៏យើងឃើញថាមានចំនួនករណីហ្នឹងជាង30ករណីបានតែដែរបានមកដឹងដល់ការិយាល័យរបស់យើងមាននៅក្នុងខេត្តនេះដូច្នេះជាចំណុចដែរវាឲ្យតែការចាប់ប្រកាន់នឹងចាប់ខ្លួនក៏ដូចជាគុំខ្លួននៅក្នុងពន្ធនាគារគឺថានៅមានចំនួនគួរឲ្យបារម្ភដែរនេះជាចំណុចដែលយើងចង់ឲ្យរដ្ឋាភិបាលនៃការពិចារណាមកយើងទទួលស្គាល់តែមិនបាននិយាយឲ្យថាយើងទទួលស្គាល់មានការខិតខំប្រឹងដូចជាបញ្ហាសម្បត្តិសេដ្ឋកិច្ចបានជប់ហើយសម្បត្តិសង្គមគិច្ចក៏មានការផ្ដល់ដីច្រើនដែរបើតាមអនុក្រឹត្យនានាដែលយើងបានទទួលព័ត៌មានប៉ុន្តែយើងនៅចាំមើលអំពីលទ្ធផលនៃការចាត់ស្ដែងក្នុងការអនុវត្តនៅក្នុងមូលដ្ឋាននានាហ្នឹងចំពោះការដែលផ្ដល់ដីជូនដល់ប្រជាកសិករក្រីក្រនេះជាការមួយល្អក៏ប៉ុន្តែយើងចង់ឲ្យឃើញនៅការអនុវត្តចាត់ស្ដែងនៅតាម
ភូមិឃុំមានដែលមានការផ្ដល់ដីនេះយើងនៅឃើញថាបានកន្លែងខ្លះមិនទាន់បានទេហើយកន្លែងខ្លះបានគេហៅថាប៉ះពីទៅដល់ដីដែលជាប្រកកំពុងរស់នៅផងដែរអញ្ចឹងរឿងរបស់ទាំងអស់នេះគឺថាសូមឲ្យមានការប្រយ័ត្នប្រយែងយើងសូមឲ្យមានការយកចិត្តទុកដាក់ឲ្យបានមួយម៉ាត់ខាងទៀតចំពោះអ្វីដែលដោះស្រាយកន្លងមកគឺថាដោយសារថានយោបាយរបស់រដ្ឋាភិបាលមិនឲ្យមានណាជាប់ពន្ធនាគារដោយសារតែរឿងដីធ្លីប៉ុន្តែយើងឃើញថានៅដើមគ្រានេះទី1នេះនៅឆ្នាំនេះក៏យើងឃើញថាមានមនុស្ស12នាក់នៅជាប់ឃុំឃាំងហើយមានករណី48ករណីបានត្រូវចាប់ប្រកាន់ទៅតុលាការនេះហើយជាបញ្ហាដែលយើងជួបមានការព្រួយបារម្ភយើងឃើញថាមានការខិតខំប្រឹងប្រែងប៉ុន្តែការដោះស្រាយមួយចំនួនគឺប្រជាពលរដ្ឋខ្លះទទួលការដោះស្រាយនេះដល់ទឹកភ្នែកចឹងហើយសូមឲ្យមានការពិនិត្យឡើងវិញអំពីចំនួនដោះស្រាយនេះពីព្រោះការដោះស្រាយខ្លះគឺដោយបង្ខំបង្ខំគឺដោយកិច្ចការច្រើនដែរដោយសារអ្នកដែលដោះស្រាយនេះច្រើនតែមានចំហទៅខាងអ្នកដែលមានអំណាចនិងមានលុយនឹងច្រើនមិនសូវបានគ្មានមករកអ្នកក្រីក្រនិងអ្នកតវ៉ាអ្នកដែលមានអំណាចទេនេះជាបញ្ហាមួយដែរខាងលើទទួលរបាយការណ៍ល្អប៉ុន្តែនៅមូលដ្ឋានមួយចំនួនគឺថាការដោះស្រាយនិងការមិនសប្បាយចិត្តពីសំណាក់ប្រជាពលរដ្ឋយើងណាជាពិសេសគឺថាករណីដែលប៉ះពាល់ដល់មន្ត្រីធំៗនៅក្នុងរដ្ឋាភិបាលគ្រួសារអ្នកមានអំណាចធំអ្នកមានខ្លាំងដែលមានខ្នងក្រាស់គឺអាជ្ញាធរដែលដោះស្រាយបញ្ហានេះមិនទាន់ហ៊ានប្រឈមជាមួយគេទេដើម្បីដោះស្រាយជូនដល់ប្រជាពលរដ្ឋតែគ្នាទន្ទឹងរង់ចាំជាយូរឆ្នាំមកហើយអំពីការដោះស្រាយអំពីសំណាក់ពីសមត្ថកិច្ចនេះចឹងហើយខ្ញុំលើកឡើងនេះដើម្បីការរំលឹកខាងទៀតកុំឲ្យយកតែរបាយការណ៍ដែលល្អសូមឲ្យមើលគ្រប់ជ្រុងជ្រោយផងតើអ្វីជាបទពិសោធន៍ដែលរដ្ឋាភិបាលគួរតែដកស្រង់បានពីបញ្ហាចំនួនដីធ្លីនៅក្នុងប្រទេសកម្ពុជានេះពេលកន្លងមកអ្វីដែលមានរបាយការណ៍កន្លងមកហ្នឹងឯងដែលយើងឃើញថាជាការមួយដែលធ្វើឲ្យមានការខុសឆ្គងដោយសារតែមិនស្ដាប់នៅព័ត៌មានទាំងឡាយដែលលើកឡើងអំពីអង្គការដែលគេឯករាជ្យបាទអញ្ចឹងការរាយការណ៍តាមបណ្ដាញរបស់រដ្ឋនេះជួនកាលលើកឡើងតែចំណុចវិជ្ជមានច្រើនហើយចំណុចអវិជ្ជមានមិនសូវបានទេបាទមួយដែលយើងគិតថាសូមឲ្យរដ្ឋាភិបាលដាក់ជាមេត្តាយករបាយការណ៍របស់អង្គការសង្គមស៊ីវិលដើម្បីយកទៅពិចារណាផងកុំឲ្យចេះតែថាយើងនឹងទីទានដើម្បីអញ្ចឹងដើម្បីចុះយើងគ្មានប្រយោជន៍អីដើម្បីទីទានទេបាទហើយគ្មានប្រយោជន៍អីដើម្បីទៅផលិតដើម្បីទៅបង្កើតប្រខូចដើម្បីដែលជាការងារទៅការសង្គមទេបាទយើងគ្មានប្រយោជន៍អីទេនៅក្នុងការរឿងនេះគឺថាយើងនិយាយនេះគឺដើម្បីស្វែងរកយុត្តិធម៌ជូនដល់ប្រជាជនក្រីក្រអ្នកគ្មានអំណាចនៅក្នុងសង្គមដែលកំពុងតែប្រឈមកំពុងតែទឹកភ្នែកកំពុងតែទន្ទឹងរង់ចាំការដោះស្រាយមួយដែលមានលក្ខណៈសមស្របហើយព្រះគាត់អាចទទួលយកបានមិនមែនជាការដោះស្រាយមួយដល់បង្ខំដែលគាត់ទទួលហើយច្រកទឹកភ្នែកនោះទេបាទបញ្ហាមួយដែលសំខាន់ដែលថ្នាក់ដឹកនាំខាងលើមេត្តាពិចារណាឲ្យបានដល់ហើយកុំចេះតែស្ដាប់របាយការណ៍ល្អទេបាទជាចុងក្រោយតើអ្វីជាវិធានការនិងអនុសាសន៍របស់អាត60សម្រាប់បញ្ហាដោះស្រាយចំនួនដីធ្លីនៅកម្ពុជានេះបាទខ្ញុំគិតថាពេលសម្បត្តិសេដ្ឋកិច្ចគួរតែឈប់ជាស្ថាពរកុំឲ្យមានបដិអាសន្នកុំឲ្យមានការផ្អាកពញាជាបដិអាសន្នដីសម្បត្តិសង្គមគិច្ចគួរតែធ្វើឲ្យបានហ្មត់ចត់ហើយធ្វើឲ្យបានត្រឹមត្រូវទៅតាមអ្វីដែលជានយោបាយឆ្នាំ2013យើងឃើញថាមានរហូតដល់ទៅ7.6 ហិកតាដីដែលបានគ្រោងនឹងផ្ដល់ដីជូនប្រជាជនដូច្នេះធ្វើឲ្យបានបាទសូមធ្វើឲ្យបានត្រឹមត្រូវហើយការបញ្ឈប់បណ្ដឹងចេញគឺថាជាការមួយដែលសំខាន់ណាស់បាទពីព្រោះនៅក្នុងប្រទេសនានានៅក្នុងតំបន់នេះដូចជានៅទីក្រុងបាងកកអីកន្លែងជំរករបស់ជនក្រីក្រនៅទីក្រុងវានៅតែរក្សាទុកដោយសារតែរដ្ឋាភិបាលគេមិនទាន់មានលទ្ធភាពនៅក្នុងការដោះស្រាយបញ្ហាឲ្យប្រជាជនទេដែលជាអ្នកទីក្រីក្រនៅក្នុងក្រុងហើយសំផុតគឺអ្នកក្រីក្រនៅក្នុងក្រុងគឺថាត្រូវការចំណូលប្រចាំថ្ងៃហើយបើសិនតែបណ្ដឹងចេញគាត់ឆ្ងាយពីទីក្រុង20-30 គីឡូតែគាត់រកការងារណាបានសម្រាប់ចំណូលប្រចាំថ្ងៃពីចិត្តគ្រួសារនិងចិញ្ចឹមខ្លួនរបស់គាត់ជាបញ្ហាសំខាន់ហើយរឿងដទៃទៀតគឺថាសូមមេត្តាកុំឲ្យចាប់ឃុំខ្លួនដល់មនុស្សដែលកំពុងតែទាមទារតបដីធ្លីរបស់គាត់ចឹងហើយសូមឲ្យមេត្តាបន្ថយហើយកាត់ឲ្យបានជាអតិបរមាហើយយកល្អកុំឲ្យមានតែម្ដងនៅអ្នកដែលជាប់ឃុំឃាំងនៅតែរឿងតវ៉ារឿងដីធ្លីនេះហើយមួយទៀតសូមកុំឲ្យចាត់ទុកសង្គមស៊ីវិលអង្គការសង្គមស៊ីវិលជាទៅត្រូវយើងគ្រាន់តែជាអ្នកផ្ដល់ព័ត៌មានជូនទេខុសត្រូវយ៉ាងណាគឺថាយកទៅពិចារណាដោះស្រាយទៅហើយកុំឲ្យចាត់តែយើងជាទៅត្រូវជាគេហៅខ្មាំងរបស់មន្ត្រីរដ្ឋាភិបាលនេះអរគុណលោកធុនសរាយដែលបានចំណាយពេលដើម្បីផ្ដល់បទសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិ AFE នៅក្នុងនីតិភ្ញៀវប្រចាំថ្ងៃនេះសូមបញ្ជាក់ថាលោកធុនសរាយគឺជាប្រធានសមាគមសិទ្ធិមនុស្សអាត60ខ្ញុំសូមជម្រាបលាលោកធុនសរាយបាទជម្រាបលាអរគុណព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង AFE
កម្មវិធីនេះសហការឧបត្ថម្ភដោយអសត់គីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់អ៊ីបុយសម្រាប់ព្យាបាលហើមក្រិចថ្លោះកម្ពុជា Live ក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតទី1នៅកម្ពុជាស៊ីម៉ងអិនទ្រីពេជ្រស៊ុបភឺរឹងស៊ុបភឺជាប់និងរមណីយដ្ឋានណាតាយ៉ាជាឋានសួគ៌ត្រូពិចសម្រាប់លោកអ្នកព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅថ្ងៃប្រហ័ននេះសកម្មជនផ្ដាច់ទឹកដីនិយមជ្រុលក្រុងដូណេតភាគខាងកើតនៃអ៊ុយក្រែនបានប្រជុំគ្នានិងសម្រេចថានឹងមិនលើកពេលបោះឆ្នោតប្រជាមតិដែលត្រូវធ្វើនៅថ្ងៃអាទិត្យទី11ឧសភាចុងសប្តាហ៍នេះទេបើទោះបីជាប្រធានាធិបតីរុស្ស៊ីបានអំពាវនាវឲ្យពួកគេលើកពេលក៏ដោយសូមលោកអ្នកនាងស្ដាប់បទអន្តរាគមន៍របស់ព្រំសឿនសូលីណាជំរាបសួរសូលីណាចាជំរាបសួរធីតាហើយអ្វីបានជាក្រុមផ្ដាច់ទឹកដីនិយមក្រុងដូណេតមិនព្រមលើកពេលធ្វើប្រជាមតិតាមការអំពាវនាវរបស់លោកពូទីនទៅវិញចាទោះជាក្រុមផ្ដាច់ទឹកដីនិយមគាំទ្ររុស្ស៊ីពេញទីក៏ដោយក្រុមនេះមិនចង់ពន្យាពេលបោះឆ្នោតប្រជាមតិថ្ងៃអាទិត្យចុងសប្តាហ៍នេះទេព្រោះថាបើមើលឲ្យដល់ទៅអ៊ុយក្រែនក៏ត្រូវរៀបចំការបោះឆ្នោតជ្រើសរើសប្រធានាធិបតីថ្មីនៅថ្ងៃ25ឧសភាខាងមុខដែរពលគឺក្រោយថ្ងៃប្រជាមតិតែ2សប្តាហ៍ប៉ុណ្ណោះដូច្នេះបើអ៊ុយក្រែនមានប្រធានាធិបតីថ្មីនោះប្រជាជនភាគខាងកើតដែលគាំទ្ររុស្ស៊ីអាចនឹងបាត់បង់សិទ្ធិរបស់ពួកគេប្រឈមនឹងរដ្ឋាភិបាលថ្មីដែលលំអៀងទៅរកអឺរ៉ុបនិងអាមេរិកនោះដូច្នេះថ្ងៃឧសភានេះជាឱកាសចុងក្រោយសម្រាប់ក្រុងដូណេតដើម្បីធ្វើប្រជាមតិប្រកាសឯករាជ្យភាពភ្ជាប់ខ្លួនចូលទឹកដីរុស្ស៊ីអ្វីដែលយើងបារម្ភពេលនេះគឺថាបើក្រុងគៀវនៅបន្តប្រតិបត្តិការយោធាប្រឆាំងក្រុមផ្ដាច់ទឹកដីនិយមការបោះឆ្នោតប្រជាមតិថ្ងៃអាទិត្យមិនដឹងថាតើអាចដំណើរការបានស្រួលឬយ៉ាងណាទេព្រោះថាពេលនេះប្រជាជនកំពុងភ័យខ្លាចអាជ្ញាធរក្រុងគៀវបានចាប់ក្រុមផ្ដាច់ទឹកដីនិយមធ្ងន់ធ្ងររហូតដល់ថ្នាក់ថាជាក្រុមភេរវជនដូច្នេះអាជ្ញាធរមិនបន្ធូរដៃក្នុងប្រតិបត្តិការយោធាទេអាជ្ញាធរក្រុងគៀវបានបដិសេធមិនចរចាដាច់ខាតជាមួយក្រុមផ្ដាច់ទឹកដីនិយមទាំងនេះលើពីនេះនាយករដ្ឋមន្ត្រីអន្តរកាលអ៊ុយក្រែនអ៊ីយ៉ាសេនីយុកថែមទាំងចាត់លោកពូទីនថាការអំពាវនាវឲ្យលើកពេលប្រជាមតិគឺដើម្បីលក់ខ្យល់ពលគឺគ្មានប្រយោជន៍អ្វីទេចាដោយសារតែមូលហេតុទាំងអស់នេះហើយមើលទៅទើបក្រុមផ្ដាច់ទឹកដីនិយមមិនព្រមលើកពេលបោះឆ្នោតប្រជាមតិព្រោះថាអាជ្ញាធរក្រុងគៀវមិនព្រមបន្ទន់ជំហរនៅតែប្រឆាំងក្រុមខ្លួននិងប្រឆាំងរុស្ស៊ីសូលីណាយើងចាប់អារម្មណ៍ថាម្សិលមិញប្រធានាធិបតីរុស្ស៊ីបានសូមឲ្យក្រុមផ្ដាច់ទឹកដីនិយមភាគខាងកើតលើកពេលបោះឆ្នោតប្រជាមតិថ្ងៃទី11ឧសភាទៅពេលក្រោយវិញតើមកពីមូលហេតុអ្វីទៅព្រោះថាលោកពូទីនតែងតែគាំទ្រការបោះឆ្នោតប្រជាមតិនៅភាគខាងកើតនៃអ៊ុយក្រែនហើយថាការបោះឆ្នោតនោះគឺជាការសម្ដែងមតិរបស់ប្រជាជននៅទីនោះចាម្សិលមិញប្រធានអង្គការសន្តិសុខនិងសហប្រតិបត្តិការអឺរ៉ុបបានចុះទៅជួបជាមួយលោកពូទីនដើម្បីបន្ថយភាពតានតឹងក្នុងវិបត្តិអ៊ុយក្រែនដូច្នេះក្នុងនាមជាហត្ថលេខីនៃកិច្ចព្រមព្រៀងចតុភាគីក្រុងហ្សឺណែវដោះស្រាយវិបត្តិអ៊ុយក្រែនប្រធានាធិបតីរុស្ស៊ីក៏បង្ហាញទៅអង្គការសន្តិសុខអឺរ៉ុបវិញដែរថារុស្ស៊ីគ្មានបំណងបង្កភាពតានតឹងក្នុងរឿងរ៉ាវអ៊ុយក្រែនទេរុស្ស៊ីមានតែសកម្មនិងមមាញឹកក្នុងការចូលរួមដោះស្រាយដើម្បីឲ្យអ៊ុយក្រែនរកបានស្ថិរភាពនិងសន្តិសុខឡើងវិញម្សិលមិញវិមានក្រែមឡាំងបានប្រាប់ថាប្រសិនបើក្រុមផ្ដាច់ទឹកដីនិយមអ៊ុយក្រែនស្ដាប់តាមការអំពាវនាវរបស់លោកពូទីនលើកពេលបោះឆ្នោតប្រជាមតិទៅពេលក្រោយហើយបើអាជ្ញាធរក្រុងគៀវបញ្ឈប់សកម្មភាពយោធាប្រឆាំងក្រុមផ្ដាច់ទឹកដីនិយមនោះវិបត្តិអ៊ុយក្រែនអាចនឹងបិទបញ្ចប់បានកន្លងមកប្រតិបត្តិការយោធាអ៊ុយក្រែនបានសម្លាប់មនុស្សច្រើនអ្នកហើយអំពើហិង្សាធ្ងន់ធ្ងរចុងក្រោយគេគឺអំពើហិង្សានៅក្រុងអូដេសាភាគខាងត្បូងកាលពីសប្តាហ៍មុនអគ្គិភ័យនឹងការប្រជុំរវាងកងកម្លាំងអ៊ុយក្រែននិងសកម្មជនគាំទ្ររុស្ស៊ីនៅក្រុងអូដេសាបានសម្លាប់មនុស្សជាង40នាក់ដូច្នេះអ៊ុយក្រែនស្លាប់ឬរស់ទាល់តែដោះស្រាយហិង្សាឲ្យបានចប់សពគ្រប់មុនសិនអំពើហិង្សាដែលនៅតែមានជាប្រចាំនៅភាគខាងកើតពេលនេះវាអាចប៉ះពាល់ដល់ការបោះឆ្នោតប្រជាមតិថ្ងៃអាទិត្យនេះហើយក៏អាចបង្កចលាចលដល់ការបោះឆ្នោតប្រធានាធិបតីអ៊ុយក្រែនថ្ងៃ25ឧសភាដូចគ្នាដែរប៉ុន្តែការដែលក្រុងដូណេតមិនព្រមលើកពេលប្រជាមតិពេលនេះប្រឈមនឹងការមិនព្រមចរចាដាច់ខាតជាមួយក្រុមផ្ដាច់ទឹកដីនិយមពីសំណាក់អាជ្ញាធរក្រុងគៀវនោះប្រហែលជាមិនងាយបិទបញ្ចប់វិបត្តិក្នុងស្រុកទៀតទេយើងឃើញថានាយករដ្ឋមន្ត្រីអ៊ុយក្រែនប្រហែលជាអន់ចិត្តដែលអង្គការសន្តិសុខនិងសហប្រតិបត្តិការអឺរ៉ុបបានចុះជួបលោកពូទីននៅក្រុងមូស្គូកាលពីម្សិលមិញនាយករដ្ឋមន្ត្រីយ៉ាសេនីយុកលើកឡើងថាវាជាការគួរឲ្យឆ្ងល់ដែលការពិភាក្សាបញ្ហាអ៊ុយក្រែនបែរជាធ្វើនៅក្រុងមូស្គូគ្មានតួអង្គអ៊ុយក្រែនបែរជាមានតែប្រធានអង្គការអឺរ៉ុបនិងរុស្ស៊ីទៅវិញភាពតានតឹងនៅតែបន្តទាំងអាជ្ញាធរក្រុងគៀវទាំងក្រុមផ្ដាច់ទឹកដីនិយមទាំងអាមេរិកទាំងរុស្ស៊ីបើយើងមើលទៅនៅតែផ្កើនគ្នាទៅវិញទៅមកអាមេរិកបានគំរាមដាក់ទណ្ឌកម្មថ្មីទៀតប្រសិនបើការបោះឆ្នោតប្រធានាធិបតីថ្ងៃ25ឧសភាខាងមុខជួបភាពចលាចលប៉ុន្តែរុស្ស៊ីមិនដែលនិយាយថារុស្ស៊ីប្រឆាំងការបោះឆ្នោតប្រធានាធិបតីអ៊ុយក្រែនទេសម្រាប់រុស្ស៊ីការដែលរុស្ស៊ីចោទថាការបោះឆ្នោតប្រធានាធិបតីអ៊ុយក្រែនជារឿងមិនទំនងក៏ដោយសារតែអំពើហិង្សាដែលនៅតែមានបន្តនៅភាគខាងកើតនោះដែរម្សិលមិញរុស្ស៊ីបានបង្ហាញ
ថាខ្លួនខិតខំបន្ទន់ចំហជៀសវាងភាពតានតឹងជាមួយរដ្ឋាភិបាលក្រុងគីវអាមេរិកនិងអឺរ៉ុបលោកពូទីនក៏ប្រាប់ដែរថារុស្ស៊ីបានដកកងទ័ពចេញពីព្រំដែនជាប់អ៊ុយក្រែនហើយប៉ុន្តែអង្គការអូតង់ថាមិនទាន់មានភស្តុតាងដូច្នេះរុស្ស៊ីចោទទៅវិញថាអង្គការអូតង់ខ្វាក់ភ្នែកដែលមិនបានឃើញថាកងទ័ពរុស្ស៊ីបានដកថយពីព្រំដែនរូបភាពភាគខាងកើតអ៊ុយក្រែនពេលនេះគឺប្រៀបបានទៅនឹងសង្គ្រាមស៊ីវិលទោះជាមានកិច្ចព្រមព្រៀងចតុភាគីរវាងអ៊ុយក្រែនអាមេរិកអឺរ៉ុបនិងរុស្ស៊ីភាគីនីមួយៗនៅតែបន្តផ្កើនគ្នាទៅវិញទៅមកចាបើយើងមើលទៅវិបត្តិនេះមិនដឹងថាពេលណាទើបអាចរកច្រកចេញបានទេអរគុណសូលីណាចំពោះបទអន្តរាគមន៍នៅរាត្រីនេះស្ដាប់វិទ្យុបារាំង RFE ពិភពលោកស្ថិតនៅក្នុងដៃរបស់លោកអ្នកសូមបញ្ជាក់ថាសហភាពអឺរ៉ុបនៅពេលនេះបានប្រតិកម្មថាការបោះឆ្នោតប្រជាមតិអាចនឹងធ្វើឲ្យស្ថានភាពនៅអ៊ុយក្រែនកាន់តែធ្លាក់ដុនដាបធ្ងន់ធ្ងរសហភាពអឺរ៉ុបបានទទូចកុំឲ្យមានការធ្វើប្រជាមតិនេះឡើងឥឡូវនេះនាយករដ្ឋមន្ត្រីអ៊ុយក្រែនបានបន្ទន់ជំហរបន្តិចមកវិញដោយសន្យាជាមួយនឹងប្រជាជននិយាយភាសារុស្ស៊ីនៅអ៊ុយក្រែនថានឹងផ្ដល់ទូនាទីដល់ភាសារុស្ស៊ីឲ្យបានទូលំទូលាយជាងមុនបទយកកាទឹកប្រាក់ច្រើនជាង14លានដុល្លារត្រូវបានប្រកាសផ្ដល់ឲ្យកាកបាទក្រហមកម្ពុជាក្នុងរយៈពេលតែមួយព្រឹកនៅថ្ងៃទី8ឧសភាឆ្នាំ2014នេះអំឡុងពេលរដ្ឋាភិបាលនិងស្ថាប័នមនុស្សធម៌ជាតិនិងអន្តរជាតិប្រារព្ធទិវាពិភពលោកកាកបាទក្រហមអត្តច័ន្ទក្រហមលើកទី151នៅក្នុងទីក្រុងភ្នំពេញនាយករដ្ឋមន្ត្រីកម្ពុជាបានថ្លែងគាំទ្រកាកបាទក្រហមកម្ពុជាយ៉ាងពេញទំហឹងលោកហ៊ុនសែនក៏បានលើកឡើងអំពីបំណងធ្វើឲ្យស្ថាប័នជាតិដឹកនាំដោយភរិយារបស់លោកឯករាជ្យដែរតែនៅព្រឹកថ្ងៃប្រហ័សយើងលើតែឈ្មោះសប្បុរសជនដែលជាស្ថាប័នឬបុគ្គលមិនមែនជាមន្ត្រីបកប្រឆាំងឬក៏អនិច្ចជនខ្មែរសូមស្ដាប់បទយូការរបស់អែមមៀដូចតទៅភ្ញៀវជាតិនិងអន្តរជាតិច្រើនរយនាក់ពាក់អាវយឺតពណ៌សលើកលែងតែព្រះសង្ឃដែលគ្រងស្បង់ជីវរបែបប្រពៃណីគង់នឹងអង្គុយស្ដាប់សុន្ទរកថារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅលើវេទិកានៃពិធីរំលឹកទិវាពិភពលោកកាកបាទក្រហមអត្តច័ន្ទក្រហមលើកទី151នៅទីស្នាក់ការធំរបស់កាកបាទក្រហមកម្ពុជានៅព្រឹកថ្ងៃទី8ខែឧសភាឆ្នាំ2014តាមរយៈការផ្ទេរអំណាចក្នុងប្រមាណឆ្នាំមុននេះពីថ្នាក់កណ្ដាលទៅឯកមូលដ្ឋានឥឡូវនេះក្នុងប្រមាណថ្ងៃនេះយើងបានឃើញថានៅតាមបណ្ដាខេត្តបានរៀបចំពិធីហោអបែបនេះនិងក៏ទទួលបាននូវការចូលរួមវិវិធទៀតពីសំណាក់សប្បុរសជននៅឯតាមខេត្តជានេះបន្ថែមទៅដោយការផ្ដល់ចលនាពីថ្នាក់កណ្ដាលទៅមូលដ្ឋានខេត្តជានោះកាន់តែធ្វើឲ្យសកម្មភាពសងគ្រោះរបស់កាកបាទក្រហមលឿនជាងមុននិងមានប្រសិទ្ធភាពជាងមុនអំឡុងពេលនោះថ្ងៃបើកស្រឡះល្អប៉ុន្តែហប់ខ្យល់និងក្តៅស្អុះដោយភាគច្រើនមានផ្លិតកាបាតក្រហមនៅនឹងដៃយុវជនច្រើនជាង 1000 នាក់ខ្លះពាក់អាវយឺតសខ្លះពាក់អាវពណ៌ផ្ទៃមេឃឬអាវកាគីនិងកន្សែងក្រហមឆ្នូតសឬកន្សែងបៃតងឆ្នូតលឿងនៅនឹងកដែលអង្គុយលើកៅអីក្នុងរោងធំប្រក់សម្ពុតកៅស៊ូក៏ដូចជាភ្ញៀវនៅលើវេទិកាដែរបក់ខ្យល់បន្ថយកម្ដៅនិងសម្ងួតញើសទាំងគ្រាប់អំឡុងពេលដែលសម្ដេចហ៊ុនសែនឈរថ្លែងសរសើរលោកជំទាវ ប៊ុនរ៉ានីដែលជាប្រធានកាបាតក្រហមកម្ពុជាដោយមិនចេះក្តៅសូមថ្លែងអំណរគុណជាមួយនឹងកិច្ចការទាំងឡាយដែលបានធ្វើនៅទីនេះហើយដែលសូមបន្តការងារនេះតទៅទៀតឥឡូវនេះយើងបានឃើញហើយថាតាមរយៈការប្រែប្រួលអាកាសធាតុពិភពលោកមានគ្រោះមហន្តរាយញឹកញាប់ជាងមុនហើយនឹងកាន់តែធំទៅនៅវិរិយាណាចក្រកម្ពុជាឆ្នាំ2009ជួបគេស្ថានឆ្នាំ2011ចំនួនយ៉ាងធំ2013ចំនួនមេកំផនិងចំនួនទឹកភ្លៀងផងក្រៅពីនោះនៅមានគ្រោះមហន្តរាយដទៃទៀតដែលបង្កឡើងដោយធម្មជាតិនិងបង្កឡើងដោយមនុស្សដូច្នេះការដែលយើងរក្សានៅនិរន្តរភាពសកម្មភាពដែលជួយទៅដល់ប្រជាជនជួបការលំបាករងគ្រោះគឺជាកិច្ចការដែលយើងត្រូវបន្តធ្វើក្នុងនាមរដ្ឋាភិបាលនិងក្នុងនាមខ្លួនខ្ញុំតខ្ញុំពិតជាមានមោទនភាពជាមួយនឹងសកម្មភាពទាំងអស់នេះតាមពិតសម្ដេចនាយករដ្ឋមន្ត្រីកម្ពុជានិងលោកជំទាវប្រធានកាបាតក្រហមកម្ពុជាគឺជាភរិយាស្វាមីនៅក្រោមដំបូលផ្ទះតែមួយមិនយូរប៉ុន្មានលោកនាយករដ្ឋមន្ត្រីប្រឡយអំពីជីវិតប្តីប្រពន្ធរបស់លោកនិយាយយ៉ាងដូចនេះសូមមេត្តាយោគយល់ថាការ
កោតសរសើរនេះមិនមែនអាស្រ័យទៅកិរិយារបស់ខ្លួនធ្វើជាប្រធានកាកបាទក្រហមកម្ពុជានោះទេប៉ុន្តែថាតាំងពីកិរិយារបស់ខ្ញុំចូលជាប់ពាក់ព័ន្ធជាមួយនឹងការមានកាកបាទក្រហមខ្លួនខ្ញុំកាន់តែឯកោកាន់តែលំបាកមិនមែនជាការនិយាយស្រួលទេនៅពេលកាលពីមុននោះគឺត្រឡប់មកវិញប្រពន្ធនៅផ្ទះចាំបានប្រពន្ធនៅថែទាំកូនថែទាំពេលនោះបន្តមានចៅទេប៉ុន្តែឥឡូវនេះពេលខ្លះមកដល់ផ្ទះគឺបាយម្នាក់ឯងហើយយួរទៅនឹងប្រពន្ធមកដល់កន្លែងណាអីកន្លែងណាសូម្បីតែបន្តមិនស៊ីបាយម្នាក់ឯងទេដោយសារតែប្រពន្ធមកកន្លែងនេះចឹងមិនមែនជាការនិយាយស្រួលទេប្រពន្ធពិតណាជួនកាលនៅក្នុងផ្ទះប៉ុន្តែគេកិច្ចការមិនទាន់ឆ្លប់យើងបាយមុនក៏វាមិនកើតត្រូវរងចាំចឹងទេពួនក៏បានប្រត់ในកិច្ចការងារនេះយ៉ាងនេះសូមបញ្ជាក់ថាថ្លៃនៃការកត់សរសើរនេះមិនមែនសំដៅដោយសារតែប្រពន្ធជាអ្នកធ្វើអាហ្នឹងបានសរសើរទេព្រោះបញ្ហាហ្នឹងភរិយាខ្ញុំម្នាក់ឯងមិនអាចរែងពុននៅកាកបាទក្រហមកម្ពុជាមួយទាំងមូលបានទេប៉ុន្តែសកម្មភាពទាំងអស់អាស្រ័យលើការចូលរួមចំណែកនៅគ្រប់តួអង្គពាក់ព័ន្ធដោយរាប់ទាំងផ្នែកទាំង3ដែលក្នុងន័យពាក្យថាខ្ញុំនឹងការបានក្រហមនោះខ្ញុំសូមអរគុណពេលទស្សនីយភាពប្រឡែងពេញប៉ោងចាប់ផ្ដើមអ្នកចូលរួមហាក់ភ្លេចកម្ដៅនឹងញើសមួយសន្ទុះហើយចោលភ្នែកសម្ដៅយុវ័ននិងយុវតីក្នុងឯកសណ្ឋានសញ្ញាជើងក្អែក15នាក់ដែលកាន់ពេញប៉ោងធំតូចចម្រុះពណ៌ពេញដៃដើរលើកម្រាលព្រំក្រហមសម្ដៅទៅមុខគណៈអធិបតីដើម្បីប្រឡែងពេញប៉ោងត្រៃណាអូនទៀតអូនទៀតខ្លួនហើយអត់ទាញទេពីលេងប៉ោងអូសាទរពូទី151ទីបំលងកាកបាទក្រហមមន្តច័ន្ទក្រហម8ឧសភាឆ្នាំ2014នេះយោកាកបាទក្រហមកម្ពុជានេះយោកម្លាំងគ្រប់គ្រងរបស់កាកបាទក្រហមកម្ពុជាបន្ទាប់ពីវគ្គនេះការប្រកាសឈ្មោះអ្នកបរិច្ចាគថវិកាចូលទៅក្នុងមូលនិធិកាកបាទក្រហមកម្ពុជាចាប់ផ្ដើមករុណាចៅម្ចាស់ជីវិតលើកដំបូងសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះជាណាចក្រកម្ពុជាបស្បព្រះហឫទ័យប្រោសព្រះរាជទាននិងព្រះរាជទ្រព្យជាថវិកាចំនួន$10,000សហរដ្ឋអាមេរិកគ្រប់គ្រងសកម្មភាពយុទ្ធសាស្ត្ររបស់កាកបាទក្រហមកម្ពុជាព្រមជាមួយនេះព្រះករុណាសម្ដេចព្រះមហាក្សត្រីព្រះវររាជជាតាជាតិខ្មែរនិងជាព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាក៏បានប្រោសព្រះរាជទានព្រះរាជទ្រព្យថវិកា$10,000អាមេរិកគ្រប់គ្រងសកម្មភាពយុទ្ធសាស្ត្ររបស់កាកបាទក្រហមកម្ពុជាផងដែរនៅក្នុងឱកាសនេះជាមួយនឹងការគ្រប់គ្រងចលនារបស់កាកបាទក្រហមសូមអនុញ្ញាតអញ្ជើញសប្បុរសជនជាតិនិងអន្តរជាតិមេត្តាចូលរួមពិធីកិត្តិយសដើម្បីគ្រប់គ្រងសកម្មភាពយុទ្ធសាស្ត្ររបស់កាកបាទក្រហមកម្ពុជានៅក្រោមអធិបតេយ្យភាពដ៏ខ្ពង់ខ្ពស់បំផុតរបស់សម្ដេចអគ្គមហាសេនាបតីវិជុហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសូមគោរពអញ្ជើញក្រុមហ៊ុន Smart Agenda Co Ltd ថវិកាចំនួន$50,000សហរដ្ឋអាមេរិកលោកដុងលីជេងនាយកក្រុមហ៊ុន Yunnan Jincheng Group Co Ltd ថវិកាចំនួន$50,000សហរដ្ឋអាមេរិកក្រុមហ៊ុន Chengcheng Construction Corp ថវិកាចំនួន$20,000សហរដ្ឋអាមេរិកសប្បុរសជនដែលបាននាំថវិកាតាមរយៈលោកជំទាវបែនច័ន្ទនេះនាយឧត្តមស្នេហ៍ហ៊ីនវុហ៊ីនមានថវិកាចំនួន$1,564,000សហរដ្ឋអាមេរិកអំណោយរបស់សប្បុរសជនដែលឆ្លៀតថតរូបអនុស្សាវរីយ៍ជាមួយសម្ដេចហ៊ុនសែននិងលោកជំទាវប៊ុនរ៉ានីប្រកបដោយសេចក្តីគោរពដ៏ខ្ពង់ខ្ពស់បន្តបន្ទាប់គ្នាផងឡើងគោពេញតុអ្នករាប់នៅប៉ែកខាងលិចអ្នកប្រកាសស្រោមសម្បត្តិច្រើនត្រូវការពេលច្រើនមនុស្ស3នាក់ក្នុងនោះមានលោកកឹមគុណវត្តលោកជុំកុសលនិងលោកអេងរទ្ធីផ្លាស់វេនគ្នាអានឈ្មោះសប្បុរសជនពេលខ្លះអ្នកអានឡើងស្រវាំងភ្នែកខ្ញុំបាទសូមអនុញ្ញាតអាននាមសប្បុរសជនបន្តឯកឧត្តមខៀវកាញ់រិទ្ធនិងលោកជំទាវរដ្ឋមន្ត្រីក្រសួងព័ត៌មានថវិកាចំនួន$10,000សហរដ្ឋអាមេរិកសូមអបអរសាទររដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាឧបត្ថម្ភនូវថវិកាចំនួន$5,000សហរដ្ឋអាមេរិកសាលារាជធានីភ្នំពេញចំនួន$30,000សូមអធិស្ឋានឋានស្រីឈិនលីនកុង Nagavel Limited ចំនួន$500,000អបអរសាទរ
ឯកឧត្តមសារៈខណ្ឌនៅលោកជំទាវថាវិការ$10,000អាមេរិកឯកឧត្តមសារៈខណ្ឌនៅលោកជំទាវថាវិការចំនួន$1,000អាមេរិកសម្ដេចព្រះគ្រូធម្មចារ្យធានវុធីវត្តទូលព្រះរាជាថាវិការ$10,000អាមេរិកក្នុងរយៈពេល1ម៉ោងនិង30នាទីនៃការប្រកាសនោះខ្ញុំឮតែឈ្មោះស្ថាប័នអង្គភាពនិងបុគ្គលដែលមិនមែនជាមន្ត្រីល្បីៗនៃគណៈបកប្រឆាំងនានាឬអង្គការមិនមែនរដ្ឋាភិបាលល្បីៗខាងលទ្ធិប្រជាធិបតេយ្យឬសិទ្ធិមនុស្សឡើយខ្ញុំក៏មិនបានឮឈ្មោះសប្បុរសជនណាដែលត្រូវបានប្រកាសថាជាអនិកជនខ្មែរនៅក្រៅប្រទេសដែរលទ្ធផលទទួលបានពីសប្បុរសជនទាំងអស់មានចំនួន$14,697,997 សហរដ្ឋអាមេរិកសូមអបអរសាទរការបោះក្រហមកម្ពុជាដឹកនាំដោយភរិយាលោកនាយករដ្ឋមន្ត្រីកម្ពុជាមិនទាន់ឯករាជ្យពេញលេញផងរៃអង្គាសបានប្រាក់ច្រើនយ៉ាងនេះក្នុងរយៈពេលដ៏ខ្លីហើយខ្ញុំក៏សូមយកឱកាសនេះថ្លែងនៅការកោតសរសើរចំពោះអាជ្ញាធរមូលដ្ឋានថ្នាក់ក្រោមជាតិទាំងអស់ដែលបានចូលរួមនៅសកម្មភាពរបស់ផងបកលក្ខណៈឲ្យការបោះក្រហមកម្មធ្វើសកម្មភាពទៅនេះជាចំណុចទី1ដែលខ្ញុំស្នើថាសូមឲ្យបន្តស្មារតីនៃការធ្វើវិមជ្ឈការនិងពង្រឹងអំណាចនៅថ្នាក់ក្រោមជាបន្តទៀតហើយក៏មិនត្រូវថ្នាក់ក្រោមក៏មិនត្រូវពឹងហែកពឹងបែកជលហួសទៅលើថ្នាក់កណ្ដាលនោះដែរស្មារតីម្ចាស់ការរបស់មូលដ្ឋានកាន់តែធំទៅវាជាការជាផលប្រយោជន៍ដ៏សំខាន់សម្រាប់ប្រជាជនហើយចំណុចទី2ទាក់ទិនជាមួយនឹងតុល្យភាពរវាងសកម្មភាពដែលត្រូវសម្របសម្រួលជាមួយអាជ្ញាធរនិងភាពឯករាជ្យរបស់កាកបាទក្រហមកម្ពុជាដែលបានឲ្យលោកបែអាបានលើកឡើងទាក់ទិនជាមួយនឹងសកម្មភាពនេះមិនមែនជាការស៊ីគូទេប៉ុន្តែនៅកម្ពុជាចំណុចនេះកម្ពុជាអាចធ្វើបានហើយអំបញ្ញមិញទៅពេលដែលខ្ញុំចាប់ដៃអរគុណខ្ញុំបានសន្យាថាខ្ញុំនឹងបន្តដើម្បីពង្រឹងនៅឯករាជ្យរបស់កាកបាទក្រហមព័ត៌មានទាន់ហេតុការណ៍បទយកការប្រកបដោយវិជ្ជាជីវៈទស្សនៈសារព័ត៌មានខ្មែរបទវិភាគគ្រប់ជ្រុងជ្រោយផ្ដល់ជូនដោយវិទ្យុបារាំង AFE ខ្ញុំនិយាយពីភាសា Chronique bilingueនីតិខ្ញុំនិយាយពីភាសានៅថ្ងៃប្រហ័សទី8ឧសភានេះលោកឆៃហុកផេងសូមរៀបរាប់ជូនលោកអ្នកស្ដាប់អំពីប្រវត្តិនៃចំណងមិត្តភាពរវាងកម្ពុជានិងបារាំងសូមអញ្ជើញស្ដាប់ដូចតទៅ Que reste-t-il de l'amitié entre les deux pays? Je vais essayer de vous raconter, chers auditeurs bilingues, une histoire parallèle, celle de la France et celle du Cambodge. Mais oser faire cela en 4 ou 5 minutes dans chaque langue, français et khmer, relève du défi, certes, mais je vous rassure qu'il s'agit seulement de mettre en parallèle les points de repère allant du 1er siècle au 19e siècle. France-Cambodge, leçon d'histoire, c'est le thème de la présente chronique. ចំណងមិត្តភាពឬសម្ព័ន្ធភាពរវាងប្រទេសខ្មែរនិងប្រទេសបារាំងត្រូវបានចារទុកក្នុងប្រវត្តិសាស្ត្ររំលឹកនៅព្រឹត្តិការណ៍ទាំងឡាយដែលបានកន្លងមកហើយក្នុងអំឡុងពេលពីសតវត្សថ្មីៗនេះក៏ប៉ុន្តែប្រវត្តិដើមនៃប្រទេសទាំងពីរចាប់ពីសតវត្សទី1នៃគ្រិស្តសករាជដល់សតវត្សទី19យើងគួរតែរំលឹកឡើងវិញខ្លះៗប្រធានបទនៃប្រតិបត្តិថ្ងៃនេះគឺស្ដីអំពីប្រវត្តិដើមនៃប្រទេសបារាំងនិងកម្ពុជា Quand j'étais à l'école au Cambodge, je n'ai jamais entendu dire que mes ancêtres sont les Gaulois. Mes professeurs le savaient bien, car la vérité est ailleurs. Effectivement, au 1er siècle de notre ère, au Cambodge, c'était l'époque de l'inuisation. Au même moment, la christianisation débutait en France. សិស្សនៅនិស្សិតខ្មែរយើងពុំដែលឮគ្រូសាស្ត្រាចារ្យបញ្យល់ប្រាប់ថាពួកហ្គោលវ៉ាជាបុព្វបុរសខ្មែរទេប៉ុន្តែបើថាព្រះបាទហ៊ុនទៀននិងព្រះនាងលាវយីដែលមានកំណើតមកពីប្រទេសឥណ្ឌាយើងហាក់ដូចជាធ្លាប់បានឮខ្លះនាកាលសតវត្សទី1ប្រទេសខ្មែរបានទទួលការគ្របដណ្ដប់របស់អរិយធម៌ហិណ្ឌូកាលនោះឯងគ្រិស្តសាសនាក៏បានចាប់ផ្ដើមឡើងនៅប្រទេសបារាំង
Durant environ 4 siècles, du 2e au 5e siècle, c'était l'empire du Funan, grand ancêtre du Cambodge d'aujourd'hui. Pour la France, c'était les invasions des barbares, suivies de l'époque mérovingienne qui perdurait jusqu'au 7e siècle. ក្នុងសតវត្សទី 2 ដល់សតវត្សទី 5 អាណាចក្រហ្វូណនជាឈ្មោះរបស់ប្រទេសខ្មែរនៅចំនួននោះទន្ទឹមគ្នានេះនៅឯប្រទេសបារាំងមានការលុកលុយរាតត្បាតអំពីពួកព្រៃឥតអរិយធម៌ហើយបន្តមកទៀតគឺជាសម័យកាលមេរ៉ូវាំងហ្សែនរហូតដល់សតវត្សទី 7 Après le Funan au 7e et 8e siècle se succédait le royaume de Tienla, puis l'empire angkorien du roi Jayavarman II. En France, à cette époque, dite époque carolingienne, c'était Charlemagne. Les siècles suivants, du 9e au 12e siècle, c'était l'époque de la dynastie capétienne, dont Louis VI le Gros. Son alter ego était le roi Khmer Suryavarman II. Le temple mondialement connu, temple Angkor Wat, était édifié à cette époque-là. ក្នុងអំឡុងសតវត្សទី 6 និងទី 7 គឺជាសម័យកាលប្រទេសចិនឡាដែលជាឈ្មោះនៃប្រទេសខ្មែរនៅចំនួននោះបន្ទាប់មកអាណាចក្រអង្គរនៃព្រះបាទជ័យវរ្ម័នទី 2 ក៏បានលេចធ្លោឡើងក្នុងប្រវត្តិនៃកម្ពុជានៅឯប្រទេសបារាំងគឺត្រូវនឹងរជ្ជកាលស្ដេចសាឡូម៉ាញដែលគេហៅថាជាចំនួនការ៉ូឡាំងហ្សែនចំណែកឯសតវត្សពីទី 9 ដល់ទី 12 ដែលមានស្ដេចលវីទី 6 លើក្រូជាអាចនោះនៅឯប្រទេសបារាំងគឺនៅក្នុងរជ្ជកាលគេហៅថាកាពេសៀននៅឯកម្ពុជាយើងវិញគឺជារជ្ជកាលព្រះបាទសម្ដេចសូរ្យាវរ្ម័នទី 2 ដែលមានការសាងសង់ប្រាសាទអង្គរវត្តដ៏ប្រណិតជាស្នាដៃ Le roi Jayavarman VII apparaissait au XIIIe siècle, siècle du temple de Bayonne. En France, la période allant du XIIe au XIVe siècle, c'était l'époque de Philippe Auguste et du célèbre Notre-Dame de Paris. ព្រះបាទជ័យវរ្ម័នទី 7 ស្ថិតនៅក្នុងសតវត្សទី 13 ដែលមានប្រាសាទបាយ័នជាតំណាងរហូតដល់បច្ចុប្បន្នកាលនេះហើយគឺត្រូវនឹងរជ្ជកាលស្ដេចបារាំង Philippe Auguste ដែលមានព្រះវិហារ Notre-Dame de Paris ជាបេតិកភណ្ឌ Au XVe siècle, le Cambodge subissait les invasions thaï, tandis que la guerre de 100 ans sévissait la France. 2 siècles après, du XVIe au XVIIIe siècle, c'étaient les invasions vietnamiennes au Cambodge et le grand siècle des révolutions en France. Quant au XIXe siècle, le protectorat français s'établissait au Cambodge sous le règne des rois Andong et Norodom Ier. En France, c'était l'époque de Napoléon III et de la Troisième République. នាសតវត្សទី 15 ប្រទេសកម្ពុជាត្រូវបានទទួលការឈ្លានពានអំពីពួកថៃនៅគ្រានោះក៏មានសង្គ្រាមនៅប្រទេសបារាំងដែលគេឲ្យឈ្មោះថាសង្គ្រាម100ឆ្នាំ2សតវត្សក្រោយមកទៀតគឺនៅសតវត្សទី 17 និង 18 ខ្មែរត្រូវបានទទួលរងគ្រោះអំពីការឈ្លានពានរបស់វៀតណាមនៅឯប្រទេសបារាំងវិញគឺមានកើតចលនាបដិវត្តជាបន្តបន្ទាប់គេឲ្យឈ្មោះថាមហាសតវត្សចំពោះប្រទេសបារាំងនេះជាចុងបញ្ចប់នៃការរៀបរាប់ប្រវត្តិភ្លោះខ្មែរបារាំងនេះនៅក្នុងសតវត្សទី 19 ប្រទេសកម្ពុជាបានទទួលរងរបបអាណានិគមបារាំងគឺនៅក្នុងរជ្ជកាលព្រះបាទអង្គឌួងនិងព្រះបាទនរោត្តមទី 1 ត្រូវនឹងរជ្ជកាលស្ដេចបារាំងណាប៉ូឡេអុងទី 3 L'histoire parallèle qui vient d'être racontée continue encore jusqu'à nos jours, mais je me permets d'en rester là pour ne pas alourdir cette chronique. Connaître l'histoire de son pays est pour moi un acte fondamental. Il y a quelques années encore, je n'imaginais pas que le passé peut renseigner le présent et préparer l'avenir. Maintenant, j'en suis persuadé.
car c'est l'homme qui fait l'histoire et non l'inverse. Comme nos ancêtres sont des hommes comme nous le sommes aujourd'hui, il n'est pas étonnant que l'histoire se répète. C'est en cela qu'elle nous prépare le futur. ការដែលយើងបានយល់និងដឹងនៅប្រវត្តិសាស្ត្រដើមរបស់ប្រទេសនីមួយៗវាអាចជាជំនួយឲ្យយើងមានជំរឿសមតិសង្គមឬមតិនយោបាយដោយយោងទៅលើមេរៀននៃប្រវត្តិសាស្ត្រ Si on entre dans le détail des faits de l'histoire racontée et écrits aux quatre coins du pays, la surprise est grande. Elle fait appel dès lors à notre libre arbitre pour porter le jugement sur les différentes interprétations de l'histoire de la part des historiens. Dans La route de Varennes, Alexandre Dumas a mis le doigt sur la variabilité des récits repris différemment par certains auteurs qui traitaient pourtant le même sujet, la fuite du roi Louis XVI vers l'Autriche. ក៏ប៉ុន្តែយើងក៏ត្រូវមានការប្រុងប្រយ័ត្នផងដែរនៅពេលសិក្សាប្រវត្តិនៃរជ្ជកាលនីមួយៗគឺត្រូវមានការពិចារណាស្រាវជ្រាវផ្ទាល់ខ្លួនបន្ថែមទៀតពីព្រោះសៀវភៅខ្លះអ្នកនិពន្ធមានធ្វើការវិភាគប្រាសចាកអំពីការពិត L'histoire est comparable à une vieille voiture qui avance lentement mais sûrement. Cependant, à notre époque où le numérique rime avec clic gauche-droite de la souris ou sur l'écran tactile pour envoyer en 1 millième de seconde une information, mais quelle histoire si on se met à croire tout ce qui est racontable sur les toiles du net? រីឯអ្វីៗដែលសរសេរបាញ់បង្ហោះឆ្វាត់ឆ្វែងតាមប្រព័ន្ធសេវានៅក្នុងសម័យថ្មីយើងនេះរបស់ទាំងអស់នោះនឹងក្លាយទៅជាឧបករណ៍ក្នុងការស្រាវជ្រាវប្រវត្តិសាស្ត្រទៅថ្ងៃមុខក្នុងរយៈ10 ឬ 20 ឆ្នាំខាងមុខទៀតដូច្នេះយើងក៏ត្រូវតែប្រុងប្រយ័ត្នធ្វើមួយជាពីរការសរសេរបង្ហោះដោយផ្លេចបន្ទោលយ៉ាងនេះអាចខ្វះការពិចារណាឲ្យបានជ្រៅជ្រះ Quant à l'histoire linguistique liant la France au Cambodge et vice-versa, on m'a raconté qu'au lendemain des premières élections au Cambodge de 1993, il y avait peu de places offertes aux jeunes gens voulant apprendre la langue française dans les écoles françaises à Phnom Penh. Des milliers de demandes pour quelques centaines de places seulement. ស្ដីអំពីប្រវត្តិសាស្ត្រនៃភាសាភ្លោះវិញខ្ញុំបានលើកដំណើរប្រាប់ថាកាលពីឆ្នាំ 1993-94 មានសិស្សនិងនិស្សិតជាច្រើនគឺរាប់ពាន់នាក់បានដាក់ពាក្យសុំចូលរៀនភាសាបារាំងប៉ុន្តែស្ថានទូតមានសាលាសម្រាប់តែទទួល 2 ឬ 300 នាក់តែប៉ុណ្ណោះគួរឲ្យស្ដាយមែន Aujourd'hui, les rares bastions des Français qui résistent au coup de boutoir anglo-saxon sont les écoles de médecine, de pharmacie et de droit, où les enseignements sont dispensés en langue française. Pour les autres domaines, c'est bye-bye la France. Quant à moi, avant de vous dire au revoir, chers auditeurs, permettez-moi de vous féliciter pour votre assiduité. À très bientôt sur RFI. 20 ឆ្នាំកន្លងមកយើងកត់សម្គាល់បានថាមានតែមហាវិទ្យាល័យ 2 ឬ 3 ប៉ុណ្ណោះដែលរក្សាទុកភាសាបារាំងជាភាសាយានមានមហាវិទ្យាល័យឱសថសាស្ត្រនីតិសាស្ត្រនិងវិទ្យាសាស្ត្រប្រិយមិត្តអ្នកស្ដាប់ប្រតិបត្តិភាសាភ្លោះទាំងឡាយក៏សុទ្ធសឹងជាសសរទ្រូងពង្រឹងពង្រីកប្រវត្តិសាស្ត្រភ្លោះរវាងបារាំងនិងខ្មែរតាមរយៈភាសានេះឯងសូមអរគុណនិងសូមជម្រាបលា វិទ្យុបារាំង AFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង 7 ព្រឹកដល់ម៉ោង 8 យប់ ដោយមានកម្មវិធីព័ត៌មាន 3 ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង 7 ដល់ម៉ោង 8 ថ្ងៃរសៀលពីម៉ោង 1 ដល់ម៉ោង 2 ពេលយប់ពីម៉ោង 7 ដល់ម៉ោង 8 សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម ស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់និងដើម្បីទទួលចំណេះដឹង លោកអ្នកនាងជាទីមេត្រីយើងខ្ញុំសូមថ្លែងអំណរគុណចំពោះភក្ដីភាពរបស់លោកអ្នកនាងដែលបានតាមដានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE កម្មវិធីព័ត៌មានរបស់វិទ្យុយើងរយៈពេលពេញ1ម៉ោងបានឈានដល់ទីបញ្ចប់ហើយចាប់ពីម៉ោង 8 យប់នេះតទៅលោកអ្នកនឹងបានស្ដាប់កម្មវិធីព័ត៌មានជាភាសាបារាំងខ្ញុំ